เงี้ยแต่ลูกดารุนเป็นมันบานอ่านออดจ้าแต่ก่อนจองนี่โบมุกบอดบอกก่อนเวียคลังได้จ้บาอกได้ไอ้ปะทะอ่านบานอ่านเตี้ยลูกดารุนนั่งคลาดตะเจี๊ยบบอกรอคลังจริงนึงเตี้ยอากุลบาสมจุบมวยลูกดารุนอ่ะลูกดารุนบาสมกรุบลูกเยอะพร้อมแดงเรียนในสัญญาธนาหนึ่งตัวชนะจนซีเอ็นซีต้องออกบาจิมรีบสู้ลูกดารุนจ้าเฮ้ยรู้ไม่คลังกำลังบาจิมฉบับเจอรบฉบับเจอรบติงสะเพริ่งอ่อยบานให้ลูกอยู่บาอ่านดาเทียนบาខ្ញុំអានហ្នឹងក៏មានពេលអានក្នុងឡានហ្នឹងចា៎បាទអានក្នុងឡានជិះឡានហ្នឹងទៅក៏អានបដាបដាហ្នឹងទៅតែមិននេះទេតាមមិនទាន់ធនាទេធនាអានលឿនណាស់បាទបានអានដល់ម៉ានហើយដូចពាក់កដាលជាងហើយជាងពាក់កដាលបាទជាងពាក់កដាលចាប់ហើយចា៎បាទបាទដឹងហើយក៏អានអានហើយគឺមានគេហៅថាមាននៅគេហៅថាទស្សនវិស័យចាចក្ខុវិស័យមួយផ្សេងទៀតលោកនាយកនិយាយតាមតាមទៅយើងមានធ្លាប់មាននេះខ្ញុំសូមបង្ហាញនៅការចាប់អារម្មណ៍របស់នេះខ្ញុំបន្តិចពីព្រោះរសារនេះលោកនិយាយតិចបើដោយសារថាយើងនឹងបានអានតែអានទេបាទខ្ញុំអានពីរដងហើយតែគ្រាន់ថាអានដែលចប់ទេអាយុរបស់នេះខ្ញុំមិនបានឆ្លងកាត់នៅសម័យកាលជាប្រវត្តិសាស្ត្រដែលឪពុកម្ដាយឬក៏លោកតាលោកយាយនានាដែលឆ្លងកាត់នៅការលំបាកនេះនេះទេយើងនឹកឃើញតាំងពីសម័យអាណានិគមបារាំងយើងនឹកឃើញតាំងពីសម័យដែលមានការទម្លាក់គ្រាប់បែករបស់អាមេរិកជប៉ុននេះជាដើមហើយក្រោយមកឈានដល់សម័យបលាយពូជសាសរបបខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យនេះហើយក្រោយមកទៀតមានដំណាក់កាលដូចជាសង្គ្រាមត្រជាក់ដែលមានការជ្រៀតជ្រែកពីប្រទេសនេះប្រទេសនោះដែលយើងមើលឃើញថាជាប្រវត្តិសាស្ត្រមើលឃើញថាលំបាកណាស់ក្នុងនាមជាអ្នកដឹកនាំម្នាក់ដែលលោកត្រូវតុបខ្លួនដើម្បីកុំឲ្យមានការប៉ះទង្គិចពីគ្រប់ទិសទីបែបនេះហើយជាពិសេសគឺអ្វីដែលការកត់សម្គាល់សំខាន់យើងមកប្រៀបធៀបនៅពេលពីមុននឹងខ្ញុំបានធ្លាប់ជួបអាយកៈរដ្ឋទូតរបស់ឥណ្ឌាដែលលោកមានប្រសាសន៍ថាឥណ្ឌាបានទទួលស្គាល់កម្ពុជានៅក្នុងពេលដែលគ្មានប្រទេសណាដែលទទួលស្គាល់ជាដើមហើយប្រសាសន៍របស់សម្ដេចតេជោលោកក៏បានលើកឡើងនៅបញ្ហានេះសម័យឃើញរូបភាពនៅពេលនោះជាមួយនឹងនៅពេលឥឡូវនៅពេលដែលប្រទេសកម្ពុជាយើងមានទំនាក់ទំនងបរទេសជាមួយបណ្ដាប្រទេសជាច្រើននេះជាដើមចេះដូច្នេះយើងឃើញថាមិនមែនជារឿងមួយដែលងាយស្រួលនោះទេក្នុងការកសាងប្រទេសនៅក្នុងលំដាប់បែបនេះហើយចាលោកដារុននាងខ្ញុំជឿជាក់ថាលោកដារុនប្រកាសជាឆ្លងកាត់នៅសម័យកាលទាំងអស់នោះនៅពេលដែលប្រជាជនយើងមានតែចានមួយស្លាបព្រាមួយអូមើលមុខដឹងហើយមុខប៉ុណ្ណឹងមិនឆ្លងហ្មងចានមួយស្លាបព្រាមួយរងចាំសម្លេងជួងដើម្បីឲ្យគេហៅទៅហូបបាយចាទៅឲ្យដួសបបខ្លុកៗចាំឲ្យទឹកបាទអត់មានបបអត់មានអង្ករប្រហែលទេគ្រាប់បាយប្រហែលទេមានតែទឹកចាបាទស្របស្រួលមុខនឹងបាទចាដូច្នេះយើងឃើញថាយើងប្រែប្រួលមកសម័យកាលនេះឥឡូវនេះគឺយើងត្រូវតែទទួលស្គាល់នៅអ្វីដែលជាការបាត់ចាឥឡូវទៅមុខនេះទៅរីកដោយគ្រាប់បបរនឹងទៅពេលសម័យដេជោទេចាកាលមុននឹងមុខស្វិតទេលោកដារុនណាណាមិនអញ្ចឹងហ៎បាទលោកយកបាទបាទការពិតអោះទៅព័ត៌មានវិញលោកដារុនបាទអញ្ជើញបាទជារបងខ្ញុំបាទសូមជម្រាបពីសភាពការទូទៅនៅតំបន់ជួរប្រាសាទព្រះវិហារជាស្ថិតទីសបរភូមិទី1អឺម្សិលមិញនេះខាងដែលច្រកអានផ្សេងលោកយុវភាគីថៃបានមកដល់ទៀតបានគេត្រៀមនឹងលើកប្រដាពីរមកទៀតបាទប្រដាពីរដែលលើកមុនប្រដាមួយនឹងយើងបានយកចាញ់ហើយហើយបាត់នាំគេលើកយកមកពីរមកទៀតបាទនៅក្នុងឱកាសនោះគឺថាខាងភាគីខ្មែរមានឯកឧត្តមអធិរាជស្ដីត្រីមាសនាឯកឧត្តមស្ដីត្រីលីចន្ទរាផាត់សុផេងហើយនឹងលោកណាំអភិបាលរងស្រុកដូចទាំងអស់គ្នាចប់បញ្ជប់ជាមួយភាគីថៃនៅតំបន់ដែលប្រទីងបតុងបាទនៅក្នុងឱកាសនោះដែរគឺថាខាងភាគីថៃក៏បានមកជួបខាងភាគីខ្មែរយើងហើយច្រកអានសេះនឹងបើជាធម្មតាលោកនាយកក៏ប៉ុន្តែដំបូងមកផ្លែតហ្នឹងហាក់ដូចជាតានតឹងចាក្រោយមកមានការជជែកវែងឆ្ងាយគ្នាទៅយល់ព្រមគ្នាទៅឥឡូវទៅគឺសម្រេចថាគេមិនដាក់បដាតទៅពុកទៀតទេបាទហើយគេក៏មិនដាក់កម្លាំងមកទៀតដែរហើយគាត់តែគេសុំថាយើងកុំឲ្យមានឆាព្រៃឆាអីនៅចិត្តចិត្តនឹងទៀតគេទុកឲ្យគណៈកម្មការជាតិអឺគោលគំនិតគេទៅដោះស្រាយបាទថាពួកថៃគេសុំយ៉ាងណាលោកយុបាទហើយខាងយើងដោយសារប្រជាពលរដ្ឋយើងគាត់ដាំពោតដាំម្ទេសដាំអីតិចតួចទាំងក្រោយហ្នឹងគាត់ត្រូវការការធ្វើនៅដីគាត់ហើយឥឡូវនេះក្រោយពីការជម្លោះគ្នាអស់នឹងហើយក៏មានការជួបគ្នាល្អហើយសហប្រតិបត្តិការទីល្អសភាពការមកជាដូចប្រកដីវិញលោកយុគឺសភាពការដូចពីមុនដដែលបាទបាទល្អណាស់បាទនេះគឺជាដំណោះស្រាយណាបាទដំណោះស្រាយបាទដំណោះស្រាយនេះល្អណាស់បាទតែឯកឧត្តមស្រីដឹកឯកឧត្តមសំផារ៉ាត់លោកបានដាក់បទវិជានៅខាងគណៈប្រពុះផ្នែកទៅចុះទៅជួបហើយជាពិសេសនេះឯកឧត្តមស្នេហ៍កាយមាសផ្លាក់ទៅវិញជួនជីមឯកឧត្តមស្នេហ៍កាយមាសបុនជីកបុនហៀងកលោក
บานตามบานหรือหนึ่งจบไอ้ครั้งที่นครบาลบริพรมแดนขมายเยอะนะมีไอ้ดำเทงสมัยไอ้ดำโฮสกุลนั่งตามบานสัตว์นะบัดพิสุทธิ์เก่าไว้ในการล้างในชูตรวจพรมแดนลงจบบัดไทยก่อนเมียนมวยเทียบในยังเงียบแต่ครั้งแค่แต่ดำมีเจย์เวงคือไอ้ดำกุนกิมหนึ่งไอ้กระดำสอทะลีบัดจบบัดจอกใจบันกรรมสัตว์ตอลปิจิปรับด้วยสรรพุติเปิลให้นั่งสรรพเปล่ากรมสรรพเปล่าในขนมนุ่งไอ้น้ำคุณคีมลูกบางเมียนประสาจราในนอมเราปิจิปรับคำแทรสาคำพื้นใส่ฉันกายบานพรูให้เลยนี่ที่ยังบานใดบานไอ้ข้าวให้ขนมไอ้น้ำคุณคีมลูกกับบานโยมน้อยจูนดอลกรมสัตว์ยังจราหนะบานเมียนมาโคบหาเมียนสัตว์ไอ้กระดำสอทะลีแบบตั้งปีหลังอ่างบานแค่ทำไมแบบคำพรังนะบาดจุกเป็นไรไอ้ปวดเมียนมวยเสียคือไอ้ดำอาบารองเสียมจันดาอาบารองแค่ตะนอมเป็นเจ๊ลูกบานจบไปสลบจีเปิลไหลลูกโยดเอาไปนายนอมหนึ่งปึงริ้นจีมวยไอ้ดำไปสินทึนไปสินทึนได้เจียประเทียนอาบารองแค่ตะนอมเป็นเจ๊ประเทียนกระดาปะเจียชนเออแค่ตะนอมเป็นเจ๊ไอ้ดำไปสุดท้ายนั่งไอ้ดำมาบารองต้องอ้อไอ้ยืนสีดานี่ก็ทำลูกบอลจบเรื่องในกรมจุนบอกกระดาปัดจีจุนนึกแค่จะโดนมินเจนึงเอาคำตัวอย่างนั้นนำไปบำราบจีบรอดไอ้ซ้อมสลบนึงเอาไว้ได้อนุสาบอกสตางค์ต่างไปบัดบอลมินจงเปลี่ยนประเด็นสนุกบอลมินไปคล้ายจูบริจาร์ดูยุคเรียบเรียบบ้าเอาคนเราเดือดร้อนได้บาปรอในบอลมินต่างอันนี้บ้าเรียบเรียบจ้า